្រែប្រួលលំហាត់របស់យើងនេះគេឲ្យចាស់គេថាគេមានលោហៈមួយរៀងគប់នេះចង់មានន័យថាជុំវាស្មើ x ឡោះអស់នេះក៏ x នេះក៏ x នេះក៏ x កម្ពស់នេះក៏ x x ទាំងអស់អញ្ចឹងគេថាបើពេលដែរគេថាពេលដែលផ្ទៃវាពេលឡើងកម្ដៅពេលឡើងកម្ដៅផ្ទៃវារីកតៃវារីកពី600សង់ទីម៉ែត្រការ៉េទៅ 600.12 សង់ទីម៉ែត្រការ៉េតៃនេះរីកតៃនេះគឺ DS គេតាម S ជាតៃគេថា DS កើន DS កើននេះកើន 0.12កើន 0.12 គេសួររោគទី1កំណើន D DX ធម្មតាគេចង់សួរវាឲ្យ DX សួររោគ DS ប៉ណ្ណាមិនចាំទេគឺឥឡូវគេសួរ D គេប្រាប់ DS គេសួររោគ DX ទៅវិញនេះឥឡូវសំណួរ A នេះគេសួរអញ្ចឹងសិនឥឡូវយើងរោសំណួរសិនដើម្បីធ្វើអញ្ចឹងដល់តើយើងបកកើតអីបកកើតអនុគមអញ្ចឹងយើងត្រូវរកផ្ទៃសិនរឿងដើមរឿងទីផ្ទៃមកវាយ៉ាងម៉េចផ្ទៃហ្នឹងផ្ទៃកាឡាខាងវាផ្ទៃសរុបវាគឺវាជាការ៉េប្រហែលផ្ទាំងវាមាន6ផ្ទាំងគឺ x ការ៉េ6ផ្ទាំងអានេះ1អានេះ1ទៀតក្រុមលើក្រុម2ជាហៀងនេះចឹងសរុប6 x ការ៉េនេះជាអនុគមចឹង derivative គឺ 12x derivative 12x អញ្ចឹងយើងប្រើអីយើងប្រើទីទៀតយើងប្រើ ds dx គឺចេះអញ្ចឹងឥឡូវគេស្គាល់ក្នុងនេះក្នុងរូបមន្តនេះគេឲ្យអីរូបមន្តនេះអាចឲ្យយើងរកអីហើយបើសិនគេឲ្យ ds ឲ្យអានេះ ds នឹងរកនេះគឺគឺ d dx គេឲ្យ dx ឲ្យនេះយើងរក ds បើឲ្យ ds ឲ្យនេះគេឲ្យសួររក dx អញ្ចឹងយើងរកចោះរកឡើងអញ្ចឹងឥឡូវខ្ញុំចង់គេអានេះ s ពី x ហ្នឹងតើ x ស្មើប៉ុន្មាន x ស្មើប៉ុន្មានអញ្ចឹងគេថាយើងដឹងថា v មាននេះជាមានទេតើតើមានពីក្រោយយើងដឹងថា s វាស្មើនឹង600គេណាចឹងចង់រត់អីសិន s ស្មើ600 s វាគឺ 6x ការ៉េស្មើ600សរុបទៅ x ការ៉េស្មើនឹង100ចឹង x ស្មើនឹង10 x ស្មើនឹង10 x ស្មើនឹង10 a ស្មើនឹង10 x ស្មើនឹង10អាចឲ្យគេស្អី x ស្មើនឹង10អាចឲ្យគេគណនានេះ s ពី a អញ្ចឹង s ពី x គឺ s ពី10ស្មើនឹង12 derivative នេះគឺអីderivative របស់យើងនេះ12 * 10 120អញ្ចឹងយើងស្គាល់ s' ហើយយើងស្គាល់ ds រ៉ូ dx បាន ds ស្មើប៉ុន្មាន ds យើងណា ds dx ស្មើនឹង s' x0 នេះគឺ120នេះយើងគេអានាអញ្ចឹងយើងរ៉ូ dx dx គឺស្មើ ds លើ120ចឹង ds ស្មើនឹង ds គឺប្រែគួរពី600ទៅ600.12នេះគឺ
អញ្ចឹងយើងជិះលក់តម្លៃទៅគឺ DS មក672 1600គឺ0712ចំនួន0712មកតរីមកមកតរីមក DS យើងគឺ0.12ចែកមកអានេះ12អានេះខែ0មក1លើ1000គឺ DS របស់យើងគេថាកាលណាផ្ទៃវា D គេថាផ្ទៃអីកាលណាគេថាផ្ទៃរបស់វាផ្ទៃវាប្រែព្រោះផ្ទៃវាប្រែព្រោះពី600ទៅ672នេះ DN ប្រែព្រោះប៉ុណ្ណឹងប្រែព្រោះប៉ុណ្ណឹងមានន័យថា DX នឹងប្រែព្រោះប៉ុណ្ណា DX នឹងវាប្រែព្រោះប៉ុណ្ណា DX នឹងវា DX នឹងប្រែព្រោះ 0.001 សង់ទីម៉ែត្រឥឡូវគេសួររកគេថាគេរងារកំណើនៃមានគេថាចុងមានកើនប៉ុន្មានសមត្ថកម្មមកគេគេឲ្យអីគេឲ្យគេថាបបផ្ទៃកាឡាសរុបនេះវាកើនពី600ទៅ612ចុះ12នេះតើ DX កើនប៉ុន្មាន DX កើនប៉ុន្មានហើយ DV នេះកើនប៉ុន្មានទៀតគេសួរណា DV គេសួរ DV ទៀតគេសួរ DVអ៊ីចឹងដើម្បីរក DV ទៅយើងរកមាន V ស្មើនឹង XXX DV DX ស្មើនឹង3ស្មើប៉ុណ្ណឹងអញ្ចឹង DX យើងឲ្យរកបានមែនទេសួររក DV បានតើណាយើងស្គាល់V prime រក DV នេះសិនរក DV អញ្ចឹងយើងរក DV យើងដឹងថា DV DX ស្មើ3 X ការ៉េ X ការ៉េគឺស្មើនឹង10យ៉ាង100អញ្ចឹងស្មើនឹង300កណា300យើងរក DV ដាក់300 DV រក DV យក DX គុណហ្នឹង300គុណ DX DX ប៉ុន្មានអញ្ចឹងយើងឃើញ300គុណទៅឃើញ3.3លើ10គឺ0.3អញ្ចឹងមានរបស់វាកើតកាលណាគេថាបើសិនជាផ្ទៃវាផ្ទៃវាកើត0.12DX កើនប៉ុណ្ណឹង DV កើនប៉ុណ្ណឹងណាអញ្ចឹងដើម្បីរកអត្រាប្រែព្រោះអត្រាប្រែព្រោះគេច្រើនតែប្រើរូបមន្តគេប្រើរូបមន្តអត្រាប្រែព្រោះប្រើ DV DX ប្រើនេះអត្រាប្រែព្រោះអញ្ចឹងអត្រាប្រែព្រោះច្រើនតែការឲ្យអត្រានេះគេឲ្យប្រែព្រោះគេឲ្យអាកំណើ DX គឺសុរោ DS បើឲ្យ DS សុរោ DX អញ្ចឹងពីរនឹងឲ្យមួយណាក៏បានយ៉ាងណាក៏ត្រូវតែរោ DV ត្រង់ចំណុចនោះឲ្យឃើញមកហើយត្រង់ប្រែនេះបើឲ្យកំណើ DS ជារោ DX បើឲ្យ DX រោ DS ដូចគ្នានោះដែរ